ដាក់កាត់ត្រៀមក្នុងណាឲ្យពួកចឹងណាគេខ្ញុំណាគេណាឆ្លើយទៅឲ្យឲ្យគាត់ណាគេអ្នកគ្រូអត់តន់ត្រូវទេគាត់គេណាគេពុតណាញោមពុតពុតណាគេធ្វើបែបហើយអ្នកខលទីណាធ្វើមែនទេញោមមែនអត់មែនដូនតាហ្នឹងគឺពុតរបស់យើងទេឲ្យពលាទៅគេយ៉ាងម៉េចពលាធ្វើគេពុតមែនអត់ញោមមែនអត់ណាគេទៅពលាយ៉ាងម៉េចពុតណាពុតតែយើងខុសខុសពេលចឹងទៅខុសទេវាសំខាន់ណាស់វាសល់សៅមកអីត្រៃសារៈគុណអីជាដើមគឺមិនមែនទេមកពីខ្លួនយើងឯងបានយល់ច្បាស់ខ្លួនឯងអញ្ចឹងគឺតេតិនអំពីរឿងទេវតាមានទេវតាលីការបូជាពុទ្ធទេវតាខ្ញុំយល់អស់គ្នាណាញោមការបូជាការថ្វាយការប្រគេនប្រសងគេបាញ់ញោមមិនប្រគេនគេទឹកគេទឹកសពមាគេទឹកដប់ព្រំឯងហ្នឹងថាប្រគេនប្រសងទេវតាលីជាថ្វាយហ្នឹងទៅគាត់មកនិយាយនេះបងនេះហ្នឹងអាហ្នឹងទៅតាមទូនាទីទៅតាមឋានៈទៅតាមសពសពរាជស័ព្ទហើយបរិវារស័ព្ទអីចឹងយើងយើងប្រគេនយើងថ្វាយអីចឹងពាក្យខ្មែររបស់យើងហ្នឹងអាហ្នឹងស្ថិតនៅក្នុងលក្ខណៈទេវៈបាលីដូចដូចគ្នាគាត់ដល់គ្នាវាតាមអញ្ចឹងណាធ្វើរហូតហើយហើយរឿងនេះគេផ្លោះខ្លួនឯងនេះទេតាខ្លះក៏ជួយបានដែរហ្នឹងហើយអញ្ចឹងខ្ញុំខ្ញុំយល់ប៉ុណ្ណឹងហើយតើតោពីស្រីស្រីមានបានទេមិនពលិកសម្រាប់និយាយមាន3នេះខ្ញុំចាត់ទៅខាងគាត់ថាស្រីនៅចុងជើងស្រីនៅដើមទ្រូងស្រីនៅណានោះពេលពេលយប់ដូចដែរនៅមុខអីចឹងស្រីនេះគឺផ្នែកលើទី1នៅក្នុងសាសនារបស់យើងបើពីដើមគាត់ថាពេលបើយើងនិយាយអំពីនៃនៃយើងត្រង់ពេលយើងស្រាកស្រានពេលនេះយើងមិនត្រូវទឹកស្អាតអីគេហ្នឹងដៃជើងមែនទេយើងមែនអត់ហ្នឹងហើយពេលយើងក្តៅនៅត្រង់ពេលយើងក្តៅយើងទឹកឲ្យមកស្អាតខ្លួនឯងហ្នឹងស្អាតខ្លួនឯងពេលទឹកទៅពេលយើងមិនយើងមិនមុខមុខមុខទៅគេគេអាចឲ្យខូចជាតិអត់ទេអាចមិនដុំដុំប៉ុន្តែពេលយើងនិយាយនៅក្នុងន័យពុទ្ធសាសនាអឺថ្ងៃទី1ជើងបានឲ្យគេបានឲ្យកាយកម្មទី1មានបានកាយកម្មមានបានកាយកម្មមានបានកាយកម្មមាន3ទី1មិនអីគេមិនសម្រាប់សាកមិនលូកត្រង់គេមិនអីគេមិនប្រកបក្នុងការអាហ្នឹងកាលណាយើងមានជើងទៅមួយទៅបង់ទៅកាប់ទៅបាក់ទៅគេយើងសុខអត់អត់សុខទេប៉ុន្តែវាអត់មានទៅបានមានគេសុខទេមានគេសុខថាយកតែយកទៅលួចគេកើតអត់ទេពីវាយគេធ្វើបាបមែនទេយកដល់ថ្ងៃក៏ដោយក៏បានលោកថាស្រីប៉ុន្តែបើយើងមានមិនមិនគុំគុំសម្រាប់គេគុំរួចក្រោមគេគុំប្រព្រឹត្តខុសក្នុងការចំណាយគុំគុំគេមានស្រីមានស្រីទេស្រីមានហ្នឹងទេនៅក្នុងក្នុងន័យពុទ្ធសាសនារបស់យើងចុះពេលអាតាទ្រូងនេះមានថ្ងៃក្រោយតែមិនមិនពីយើងទឹកមកស្លាប់គឺសំដៅទៅលើមโนកម្មតែចិត្តមានបានកាយកម្មបីវិជ័យកម្មមួយមโนកម្មដើម្បីគុំយំយំគេមានគុំពុកគេក៏ហក់គុំចាក់រុកមិនអាចធ្វើស្គីលជាដើមកាលណាដែលយើងធ្វើចិត្តបានសុខហើយយំអត់បែកចប់មាត់ទៀតទេខ្ញុំគាត់មកនិយាយទេយំគាត់បែកទេគាត់ទៅជើងទេគេនិយាយខាងគេបែកបែកចប់អឺហ្នឹងហើយអូគាត់នឹងនិយាយអក្រក់និយាយនឹងនិយាយអក្រក់ទៅវត្តទៅវត្តប៉ុន្តែនិយាយដើមគេមិនយំមែនអត់ថ្ងៃណាគេហៅសួរគេហៅសួរអាហ្នឹងគឺថាយើងកាន់បានប្រព្រឹត្តបានវាមានសេចក្តីសុខបេះដូងបេះដូងគឺសម្រាប់យើងចិត្តបានពីថ្ងៃនេះថាដាតជាអត្តកន្លងបានសុខទៅផលទៅវិញខ្ញុំនោះដាតដាតគឺសម្រាប់លើកលើចិត្តរបស់យើងទៅតែតែមានមាត់គេទៅនិយាយជាទៅបិទបោទេបិទបោដោយសត្វបិទទេអញ្ចឹងបានថាអណ្ដាតជាអត្តកន្លងអត្តមិនได้អត្តជាក្តីពីពេចដែលយើងត្រូវពោលត្រូវនិយាយនឹងត្រូវគិតគិតឲ្យមុននិយាយត្រូវធ្វើយើងត្រូវគិតកាលណាដែលយើងមានហេតុមានអាការដែលពោហងបោកប្រាស់ខ្ញុំខ្ញុំនៅទេជាស្រីយើងស្រីអត់ជាសុស្រីអត់ជាស្រីសុខដល់ចិត្តរបស់យើងហ្នឹងប៉ុណ្ណាហ្នឹងហើយតទៅពីហ្នឹងលោកមុខនឹងគឺបានដល់ទៅជ័យចារបស់យើងនឹងត្រូវពោលអ្វីដែលពោលអ្វីដែលគួរពោលអីចឹងហ្នឹងហ្នឹងហើយចាចិត្តរបស់យើងគឺ ផ្សារផ្សោហើយជាដើមផ្សារក្បាច់ផ្សារសាមគ្គីផ្សារកណ្ដាលផ្សារញ៉ែផ្សារក្បាច់កន្លែងណាក៏ផ្ទះខ្លួនឯងក៏ដោយមុខកញ្ចក់កញ្ចុកទៅលូដូដាច់អត់យោយោណែខ្ញុំបាត់លូដូដឹងហើយណាខ្ញុំទៅលូនេះលូដូខ្ញុំញ៉ាដល់លូណាលូដូទៅផ្សារលើដល់តែមុខកញ្ចក់អូបែកបាច់ចូលវិញមុខដូចរិចសោះមិនដឹងយ៉ាងម៉េចដល់មុខដូចមិនទទួលភ្ញៀវសោះហើយខ្ញុំមកគាត់បំរីរាក់ទាក់សរសើរប្រាប់តមកទៅដល់អាខ្វេអាខ្វេគឺគាត់ដូចទីមួយក៏ឆ្ងាញ់ដែរទឹកនោះគឺស្រស់ស្រាយតែមួយក្មេងៗដែរអូខេអូតាតាដែរហ្នឹងអានោះមានចាំទៅទៅកន្លែងណាដែលគាត់សរសើររីរាក់ទាក់អីទៅវាទាក់អតិថិជនមិនទីពេជ្រសម្ដីរបស់យើងគ្រប់គ្រាណាស្រួលអត់បីបាល់អត់មានស្រីទេខ្ញុំតនេះណាតើតែមិនយ៉ាងណាចាប់បានបណ្ណាទេណាចឹងក៏វែងដែរហើយដល់ដល់ការពេលវេលាសង្ខេបសង្ខេបប៉ុណ្ណឹងទៅទៅស្រីបីប្រការណាវែងទៅទៀតឡើយខ្ញុំមុខជុំជុំមកសាសុអត់មកពេលវេលាណាចឹងក៏មិនដឹងចុះហើយសង្ខេបបែបទៅប្រហែលប៉ុណ្ណេះហើយសូមម៉ែទៅលោកសោនៅធម្មបរិយាអូធម្មកថានៃប្រទេសដល់នៅជាចាស់នៃការសន្តិភាពរបស់ជាចាស់បានស្ដីសុខសុខភាពមកដោយជាដល់ជាសម្រាប់បរិស័ទដែលគោសាសនាសា